ម្រាបសួរខ្ញុំបាទឈ្មោះស៊ូនីហ៊ូគឺជាតំណាងឲ្យយុវជនស្ម័គ្រចិត្តនៅក្នុងឃុំរុងរឿងហើយថ្ងៃនេះផងដែរយើងខ្ញុំពិតជាមានសេចក្តីសប្បាយចិត្តនិយាយជាខ្លាំងដែលក្រុមយុវជនពួកយើងបានសហការជាមួយនឹងអាជ្ញាធរភូមិឃុំដើម្បីនឹងចុះដារីអង្គការវិការនៅតាមសហគមន៍ដើម្បីជួយដល់កុមារដែលគាត់មានរងគ្រោះជួយដល់កុមារក្រីក្រដើម្បីគាត់មានលទ្ធភាពនឹងបន្តការសិក្សានៅក្នុងសាលាដូចជាកុមារដែលផងដែរហើយមួយវិញទៀតគឺយើងនឹងដើម្បីអបអរនៅពិធីបុណ្យភ្ជុំបិណ្ឌប្រពៃណីជាតិខ្មែររបស់យើងនៅពេលខាងមុខនេះផងដែរជាការពិតណាស់នៅក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌខាងមុខនេះពួកយើងពិតជាមានការរវល់ជាមួយនឹងការជួបជុំសាច់ញាតិពុកម៉ែអ៊ំប្រុសអ៊ំស្រីដែលពួកគាត់មកពិធីជិតទីឆ្ងាយក៏ប៉ុន្តែពួកយើងបានលះបង់ពេលវេលាដែលពួកយើងរវល់ទាំងប៉ុន្មានហើយក៏បានកែច្នៃវាដើម្បីធ្វើជាទង្វើសប្បុរសធម៌មួយគឺពួកយើងបានចំណាយទាំងកម្លាំងកាយកម្លាំងចិត្តដើម្បីនឹងចូលរួមក្នុងការដារីអង្គការថាវិការយើងបានចំណាយពេលវេលាសប្បាយយ៉ាងគ្រាន់តែចង់ឃើញស្នាមញញឹមរបស់ពួកក្រីក្រនៅក្នុងសហគមន៍របស់ពួកយើងក៏អាចមានឱកាសក៏ដូចជាមានលទ្ធភាពនៅក្នុងការបន្តការសិក្សាទៅមុខដូចជាកុមារដទៃទៀតផងដែរមួយវិញទៀតនោះគឺយើងដើម្បីនឹងអបអរពិធីបុណ្យភ្ជុំបិណ្ឌប្រពៃណីជាតិខ្មែរខាងមុខនេះផងដែរពួកយើងហត់ជើងហត់កាយក៏ប៉ុន្តែចិត្តយើងមិនហត់នោះទេពួកយើងនៅតែមានសង្ឃឹមពួកយើងនៅតែមានឆន្ទៈនៅក្នុងការធ្វើសេចក្តីល្អទាំងអស់នេះឡើងព្រមគ្នាពួកយើងមិនចុះចាញ់ពួកយើងមិនចុះថយឡើយពួកយើងនៅតែខំប្រឹងដើម្បីទង្វើល្អមួយនេះដើម្បីជនជាតិកម្ពុជារបស់យើងគួររំលឹកផងដែរថាសកម្មភាពដែលពួកយើងអាចធ្វើបាននៅថ្ងៃនេះគឺមិនមែនអាស្រ័យទៅលើក្រុមយុវជនតែមួយមុខនោះទេក៏ប៉ុន្តែអាស្រ័យទៅលើទឹកចិត្តរបស់អំប្រមស្រីលោកតាលោកជាបងប្អូននៅក្នុងសហគមន៍របស់ពួកយើងគាត់បានចូលរួមជាថាវិការចូលរួមជាកម្លាំងកាយចិត្តចូលរួមលើកទឹកចិត្តដើម្បីពួកយើងបានធ្វើឡើងនៅថ្ងៃនេះមិនត្រឹមតែប៉ុណ្ណោះយើងទទួលបានការសហការពីប្រជាអធិការវត្តនៅក្នុងឃុំរុងរឿងយើងទទួលបានការអនុញ្ញាតការលើកទឹកចិត្តនិងការជួយគាំទ្រពីលោកមេប៉ុបលោកមេឃុំនិងលោកមេភូមិនៅក្នុងសហគមន៍របស់ពួកយើងផងដែរជាការពិតទង្វើល្អថ្ងៃនេះគឺសរបញ្ជាក់ឲ្យឃើញថាខ្មែរគឺជាជួយខ្មែរខ្មែរគឺជាមនុស្សដែលមានឆន្ទៈនៅក្នុងការកសាងនូវទង្វើល្អ
អរគុណសម្រាប់ទឹកចិត្តរបស់អព្ភរហមស្រីបើសិនជាគ្មានពួកគាត់ពួកយើងក៏មិនអាចបង្កើតនូវសកម្មភាពនេះឡើងបានដែរពួកយើងមានគ្នាតិចដើម្បីឲ្យអព្ភរហមស្រីលោកតាលោកយាយបានចូលរួមក្នុងកម្មវិធីជាមួយពួកយើងទើបយើងអាចបន្តដំណើរទៅជាបន្តនូវសកម្មភាពទាំងអស់នេះបានផងដែរអរគុណសម្រាប់ទឹកចិត្តដ៏ស្រស់ថ្លាអរគុណសម្រាប់ការចំណាយពេលវេលាចំណាយទាំងថវិកាដើម្បីចូលរួមកសាងនៅទង្វើល្អជាមួយនឹងពួកយើងផងដែរតែអ្នកនៅរងចាំដំណើរទៀតតោះចាប់ផ្ដើមទៅធ្វើវាពីពេលនេះធ្វើវាឲ្យហើយក៏សន្សំសេចក្ដីល្អឲ្យហើយនោះសេចក្ដីសុខសេចក្ដីចម្រើននឹងកើតមានដល់យើងគ្រប់គ្នាយើងបានចូលរួមធ្វើវាដោយក្ដីស្រឡាញ់ដោយការពេញចិត្តដូច្នេះទង្វើល្អដែលពួកយើងធ្វើមិនចេះសាបសូន្យនោះទេទង្វើនេះនឹងសរបញ្ជាក់ឲ្យឃើញថាខ្មែរចេះជួយខ្មែរថ្មីគឺជាបេះដូងមនុស្សដែលល្អនៅក្នុងសហគមន៍តោះចាប់ផ្ដើមធ្វើវាទៅបើសិនជាអ្នកមិនទាន់បានកសាងទង្វើល្អសម្រាប់ខ្លួនឯងនិងសង្គមអរគុណច្រើនពីខ្ញុំសួនរេហូតំណាងយុវជនស្ម័គ្រចិត្តខុមរុងរឿង